ថាព័ត៌មានជាបន្តរបស់យើងដែរគឺកញ្ញាអភិភពលោកឆ្នាំ2017ចូលរួមអបអរសាទរក្នុងភាពជោគជ័យលើទីផ្សារផលិតផលបំពេញសុខភាពរបស់ក្រុមហ៊ុន D-Mart Network Worldwide Cambodia នៅកម្ពុជាកាលពីល្ងាចថ្ងៃទី5ខែមេសាឆ្នាំ2018ក្នុងន័យអបអរសាទរទទួលអំណរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាខ្មែរដែលកាន់តែខិតជិតមកដល់ខាងមុខនោះក្រុមហ៊ុន D Network Worldwide Cambodia ដែលជាក្រុមហ៊ុននាំចូលនិងចែកចាយផលិតផលអាហារបំពេញសុខភាពនៅក្នុងទីផ្សារប្រទេសកម្ពុជាបានរៀបចំពិធីសមោសទទួលកញ្ញាឯកពិភពលោកឆ្នាំ2017គឺកញ្ញា Barbara Vitoli របស់ប្រទេសប្រេស៊ីលដែលត្រឡប់មកវិញសាជាថ្មីក្រោយពីទទួលនិងបំពាក់មកុដជាកញ្ញាឯកពិភពលោកដែលបានធ្វើឡើងនៅសន្តិគមន៍សុខាក្នុងរាជធានីភ្នំពេញកាលពីប៉ុន្មានខែកន្លងមកនេះដែលជ្រុំជ្រែងនឹងឧបត្ថម្ភធំមួយផ្នែកដោយក្រុមហ៊ុន D Network Worldwide Cambodia នេះវត្តមានកញ្ញាឯកពិភពលោករបស់ប្រទេសប្រេស៊ីលឆ្នាំ2017ខាងលើនេះគឺដើម្បីធ្វើសកម្មភាពមនុស្សធម៌សង្គមមួយចំនួននៅក្នុងប្រទេសកម្ពុជាក្នុងនោះមានក្រុមហ៊ុន D Network Worldwide Cambodia ក៏ជាគោលដៅមួយផ្នែករបស់នាងមកបំពេញទស្សនកិច្ចនិងស្វែងយល់ពីបណ្ដាញការងារនិងអាជីវកម្មលក់បណ្ដាញបែប Digital លើផលិតផលអាហារបំពេញសុខភាពជូនដល់សមាជិការបស់ក្រុមហ៊ុនដែលធ្វើសកម្មភាពទីផ្សារបណ្ដាញជាង4ឆ្នាំនៅក្នុងប្រទេសកម្ពុជាជាមួយនឹងភាពជោគជ័យនិងការគ្រប់គ្រងយ៉ាងខ្លាំងពីអ្នកប្រើប្រាស់គ្រប់ស្រទាប់ជាមួយគុណភាពប្រសិទ្ធភាពនិងសុខភាពលោកដាតភុងប៊ុនសារ៉ាំប្រធានក្រុមហ៊ុន D Network Worldwide Cambodia បានលើកឡើងថាក្នុងរយៈពេល4ឆ្នាំមកនេះក្រុមហ៊ុនមានការរីកចម្រើនខ្លាំងដែលពីមុនមានផ្ទះតែមួយល្វែងទេតែឥឡូវបានពង្រីកដល់ទៅ2ល្វែងដែលមានភាពធំទូលាយជាងមុនសម្រាប់ប្រើប្រាស់ធ្វើជាទីស្នាក់ការការិយាល័យកណ្ដាលប្រចាំរាជធានីភ្នំពេញបើតាមលោកណាត់ភុងប៊ុនសារ៉ាំក្រុមហ៊ុន D Network Worldwide Cambodia គឺជាក្រុមហ៊ុនមួយដែលនាំចូលប្រភេទអាហារបំពេញសុខភាពហើយក៏ជាក្រុមហ៊ុនមួយជួយរកប្រាក់ចំណូលជូនសមាជិកដែលមានចិត្ត6000នាក់នៅក្នុងរយៈពេល4ឆ្នាំនេះតាមរយៈការផ្តល់ឱកាសឲ្យធ្វើអាជីវកម្មជាប្រព័ន្ធលក់បណ្ដាញសម្រាប់លើផលិតផលរបស់ D Network ក្នុងការរកប្រាក់ចំណូលផ្ទាល់និងភាគរយដែលក្រុមហ៊ុនផ្តល់ជូនលោកថាសមាជិកទាំងអស់របស់ក្រុមហ៊ុនមុនក្លាយទៅជាអ្នកលក់ផលិតផលរបស់ក្រុមហ៊ុនពួកគេត្រូវបានបណ្ដុះបណ្ដាលជំនាញជាច្រើនដើម្បីជាទុននិងចំណេះដឹងជួយធ្វើឲ្យពួកគេអាចធ្វើអាជីវកម្មដោយជោគជ័យខ្លួនឯងលើទីផ្សារលក់ផលិតផលតាមបណ្ដាញនេះបើតាមការបញ្ជាក់របស់លោកណាត់ពុងប៊ុនសារ៉ាំនៅក្នុងឆ្នាំ2018នេះ D Network បានដាក់ចេញនូវយុទ្ធសាស្ត្រមួយចំនួនដើម្បីភាពជោគជ័យនិងភាពរឹងមាំលើទីផ្សារលក់ផលិតផលតាមបណ្ដាញនេះក្នុងនោះរួមមានការពង្រីកសមាជិកបន្ថែមឲ្យបានច្រើនម៉ឺននាក់ជំរុញនិងផ្សព្វផ្សាយលើទីផ្សារឲ្យបានខ្លាំងក្លាផលិតផលអាហារបំពេញសុខភាពភ្នែក Mavivo និងការត្រៀមខ្លួនចុះបញ្ជីការនិងការត្រៀមខ្លួនសុំចុះលេខបញ្ជីការពីក្រសួងសុខាភិបាលដើម្បីនាំចូលផលិតផលអាហារបំពេញសុខភាពចំនួន10មុខថ្មីទៀតនៅលើទីផ្សារកម្ពុជាខណៈបច្ចុប្បន្ននេះមានចំនួន5មុខរួចមកហើយនោះពិសេសការសុំចុះបញ្ជីឱសថនៅក្នុងការនាំត្រឡប់មកវិញអាហារបំពេញសុខភាពបរិសុទ្ធ Max Sevensit និងការត្រៀមចុះបញ្ជីអាហារបំពេញសុខភាពបរិសុទ្ធស្ត្រី Afaji ដែលមានប្រសិទ្ធភាពនៅក្នុងការបំបត្តិភាពចាស់នៃអាយុកាលពិសេសភាពល្អប្រសើរឡើងវិញនៃអុកម៉ូនរបស់ស្ត្រីនៅលើទីផ្សារកម្ពុជាបន្ទាប់ពីបានស្ដាប់ការលើកឡើងនិងទស្សនាវីដេអូឯកសារបង្ហាញអំពីភាពជោគជ័យរបស់ក្រុមហ៊ុនរួចមកកញ្ញា Barbara Vitoli បានសម្ដែងនូវភាពរីករាយនិងកោតសរសើរដល់ភាពរីកចម្រើនរបស់ក្រុមហ៊ុន D Network Worldwide Cambodia ដែលជានិច្ចការមិនត្រឹមតែបានជួយទៅដល់សុខភាពប្រជាពលរដ្ឋប៉ុណ្ណោះទេគឺតែងតែជួយទៅដល់ការរួមចំណែកដល់មនុស្សធម៌ទៀតផងបន្ថែមលើពីនេះកញ្ញាក៏បានសរសើរអំពីការរីកចម្រើនរបស់ប្រទេសកម្ពុជានិងប្រពៃណីរបស់ជនជាតិខ្មែរដែលមានភាពរួសរាយរាក់ទាក់សុភាពរាបសារញញឹមញញែមនិងមានគុណធម៌គួរឲ្យចង់រាប់អាន